ีวิตตัวนึกของเครียแม่คลาของเปรียวเวทนีสเตตายมรณาអ្នកខ្លះសប្បាយខ្លះជួបទុំសោក្លោចសាមិនដឹងថ្ងៃណាហ៊ុនពីទុំសោកនេះទេខ្លះអូទឹកណែខ្លះបាំងទឹកចិត្តទាំងមនុស្សធំស្និនក៏លែងរបរទោះជាយ៉ាងណាជីវិតត្រូវតែក្រោកខំប្រឹងបន្តនំយ៉ាងទុំជាមេរៀនតាំងមុខបន្តបន្តកុំអស់សង្ឃឹមត្រូវខំសំឡឹងសំឡឹងឲ្យបានវែងឆ្ងាយខ្វាយនាំឲ្យតែឈឺចាប់ដល់ជាឈឺស្លាប់ជីវិតមិនវែងនោះទេមានដងហើរនៅមានជីវិតបើមានជីវិតត្រូវមានសង្ឃឹមត្រូវខំតស៊ូថ្ងៃមួយនឹងមានស្នាមញញឹមអ្វីដែលរំពឹងថ្ងៃក្រោយនឹងបានជោគជ័យក្រោយនឹងបានជោគជ័យ